ទៀតមិនត្រឹមតែវិញទេទៀត មកសូមប្រវត្តិឡើយហ្នឹងតិចមកអីគេនោះនឹងគេហៅអីគេនឹងគេហៅអីគេ ផងទឹកផងពពើ 7ពូ យកខំទៅឃើញ ថតមិនអត់ទេថតថតជួយជួយអូនិយាយទៅនិយាយថតហ្នឹង បាយខំពើពើនោះតែតែក៏ផងនៅណាកលេថ្ងៃថ្ងៃនេះ ទឹកផុសហ្នឹងមានប្រវត្តិមិនដែរហ៎អ្នកបកប្រែ ទឹកនេះបាយឈើអីយកទៅលាបទៅជី អូឈឺលៀបជាហ្មង ហើយចឹង ចឹងមានន័យថាទឹកហ្នឹងជាឱសថមួយដែរ ទឹកហ្នឹងទឹកស័ក្តិសិទ្ធិ អើយទឹកស័ក្តិសិទ្ធិវាអាយុកាលប្រហែលឆ្នាំហើយ ច្រើននេះ អត់ច្រើនយកហ្មងអត់មានកំណត់ទេចឹង យូរវិញ ការធម្មជាតិមានតែសាងឡើង ធម្មជាតិ ធម្មជាតិអញ្ចឹងបាទ ហើយទឹកហ្នឹងហត់ទៅជាអន្តរ គឺអែមមកដែរផាប់ដែរ ដែរ ដងមកមកមកទីគឺអែមគឺអែមទៀតតាមដែរមិនឆ្លៀនឆ្លៀនដែរ គឺទឹកអូគេ ហ៎ទឹកលេនទឹកលេនទឹកសុទ្ធទៀតណា អានេះអត់ចេះអស់ចឹងបើយើងដល់ច្រកលក់អត់ទៅលើ